ចាឥឡូវនេះគឺថាយើងវល់ជួបជាមួយនារាកិត្តិយសវិញម្ដងប៉ុន្តែមុននឹងដល់កិច្ចសម្ភារជាបន្តចាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាកាសសម្រាប់បងអ្នកដែលមានបញ្ហាស្រវឹងងងុយគេងសូមពិសារបាកាសបាកាសលើប្រភេទជាប៉ើកម្លាំងក៏សូមអរគុណដល់វិតវាយវិតវាយគឺជាប្រភេទសេរ៉ូមលាបបំបាត់ចាផ្ទៃបំបាត់ស្នាមជាំឬក៏ធ្វើផ្ទៃមុខយើងសរលោងគឺថាចេញពីខាងក្នុងតែម្ដងចាសូមអរគុណទៅដល់ហាងលោករឿងសំណង់ហួតជាលោកអ្នកដែលចង់បានគ្រឿងសំណង់ដែលមានគុណភាពខ្ពស់ចាក៏ដូចជាចង់បានគ្រឿងចាគ្រឿងឈុតគ្រឿងសង្ហារឹមដែលថាចាស័ក្តិសមជាមួយនឹងគ្រប់ប្រភេទគេហដ្ឋានរបស់លោកអ្នកសូមអញ្ជើញទៅហាងហួតជាដែលមានសាខាជាច្រើនក្នុងប្រទេសកម្ពុជាយើងនិងអរគុណផងដែរទៅដល់វីតាមីនចិញ្ចឹមស្បែកគោលវីតាមីនចិញ្ចឹមស្បែកគោលធ្វើឲ្យស្បែកសភ្លឺម៉ត់រលោងនិងក្មេងជើងវែងចាអរគុណចានឥឡូវគឺថាយើងមុននឹងដល់កិច្ចសម្ភារជាបន្តទៀតខ្ញុំចង់ដល់តាជុងការទស្សនៈរបស់យើងដោយកិច្ចសម្ភាររបស់យើងតែយើង3នាក់ទេចាប៉ុន្តែយើងចង់ដល់ថាមតិខាងក្រៅនឹងទស្សនៈគាត់យ៉ាងម៉េចមុននឹងខ្លាចតារាហ្នឹងតើត្រូវលះបង់អីខ្លះអ្នកខ្លះទៅគេលឺទៅពីចាមរាមចេះអញ្ចឹងយើងអត់ដឹងទេអញ្ចឹងយើងជួបជាមួយនឹងមតិខាងក្រៅដូចតទៅចាចាខ្ញុំសួរបងស្រីមានឈ្មោះអីដែរឈ្មោះដារ័តបងចាសុខសប្បាយទេចាហើយថ្ងៃនេះបងមកពីកម្មវិធីនិយាយបរោះហើយប្រធានបទយើងថ្ងៃនេះលើកឡើងពីបើសិនជាបរោះជាតារាហើយតែចង់ល្បីត្រូវតែលះបង់មិនថាលះបង់ទៅលើកិត្តិយសឬក៏ខ្លួនប្រាណឬក៏មុខមាត់ទេតើអូនគេថាទស្សនៈត្រឹមត្រូវដែរទេខ្ញុំកិនចឹងដែរបងអញ្ចឹងហ៎ចាហេតុអីទៅមិនអូនកិនចឹងអឺខ្ញុំលឺពាក្យចាមរាមគេនិយាយអញ្ចឹងហ៎អូអញ្ចឹងអូនក៏តែឃើញប្រុសខ្លះដូចថាមិនតន់ចូលសិល្បៈទេដល់ពេលចាប់ដើមចូលមកផ្លែចាប់ដើមមកមានបានអញ្ចឹងទៅចាហេតុចូលក្នុងព្រឹត្តិការណ៍មួយតែម្ដងចាតែខ្ញុំលឺពាក្យចាមរាមគេនិយាយទេអញ្ចឹងហ៎អូអញ្ចឹងអូនគេថារឿងហ្នឹងវាប៉ុណ្ណឹងដែរទេខ្ញុំកិនចឹងដែរចាមានតែប៉ុណ្ណឹងទេចាចាអរគុណច្រើនបងស្រីដែលផ្ដល់ជាច្បាល់សម្រាប់បងអញ្ចឹងមកថាបងស្រីគេថាគ្រាន់តែឮពាក្យគេនិយាយទេហើយគាត់គិតខ្លះខ្លះទេចាឥឡូវជាមតិផ្ទាល់យើងជួបជាមួយនឹងតារាកិត្តិយសជាបន្តទៀតដូចតទៅចាចាមិនដែរទស្សនិកជនបន្តពីយើងបានទៅស្ដាប់នៃការយកឃើញពីមតិនៅខាងក្រៅចាអ្នកខ្លះគាត់ក៏យល់ថាចាសិល្បៈលះបងឬក៏ម្នាក់បងខ្លះក៏គាត់យល់ថាល្អទៅខ្លះក៏គាត់យល់ថាគឺជារឿងបុគ្គលរបស់គេអញ្ចឹងទៅចាហើយយ៉ាងគេថាអ្វីដែលគាត់មានប្រសាសន៍មិញហ្នឹងគាត់ថាតារាឥឡូវណាជំនន់ចង់ល្បីតលះបង់ខ្លួនប្រាណសុចិត្តទៅយកប្រពន្ធអ្នកមានប្រពន្ធចាស់ប្រពន្ធក្មេងស្អីក៏ដល់ឲ្យទៅធ្វើឲ្យទៅល្បីតាប៉ាត់ប្រកាសអញ្ចឹងមិនដូចគាត់ថាសុចិត្តមានរឿងគ្រប់បែបយ៉ាងទាំងអស់ដើម្បីចង់ល្បីរឿងហ្នឹងក៏ពេលខ្លះវាមានដែរជួនកាលវាមានប៉ុន្តែខ្លួនខ្លះក៏វាអត់ដែរវាមិនអាចថាទាល់តែលះបង់បានល្បីទេអញ្ចឹងយើងជារឿងបកគលណាវាជារឿងបកគលអញ្ចឹងយើងមើលឃើញម្នាក់ហ្នឹងលះបង់ល្បីយើងចង់ដែរប៉ុន្តែវាមិនអាចដូចគ្នាទេបាទអញ្ចឹងវាខុសគ្នាអញ្ចឹងមានថាតន្ទឹងល្បីហើយមានរឿងអសិលទៀតបាទអូចាចាហើយតារានៅក្នុងប្រទេសកម្ពុជាយើងមានច្រើនមិនមែនថាតារាអត់តែល្បីសុទ្ធតែត្រូវលះបង់គ្រប់យ៉ាងទាំងអស់ទេភាគច្រើនគឺគាត់ល្បីដោយសារតែសមត្ថភាពរបស់គាត់មានទេបងណាចាហើយអ្នកផៅគឺថាគាត់ចាប់ដើមចូលថាជាតារាពុបចាប់ដើមមានអ្នកស្រឡាញ់អាចដូចថាចង់យកយើងជាប្តីជាប្រពន្ធអីចឹងឧទាហរណ៍អញ្ចឹងគឺថាគេសុទ្ធតែមានទ្រព្យសម្បត្តិច្រើនអញ្ចឹងគេសុទ្ធគេយកលុយមកសិនហើយតាអញ្ចឹងមែនដែរទេចាបើសិនជាមានអ្នកដូចថាមានសម្បត្តិស្ដុកស្ដំហើយគេមកស្រឡាញ់យើងមិនថាមីម៉ាយឬក៏ម៉មអីទេឲ្យតែគេលុយច្រើនគេសុខចិត្តស្រឡាញ់ព្រមហ៎ក៏ប៉ុតឬមិនព្រមវាជាចម្លែកតែក៏ប៉ុតទៅវាមិនមែនថាឲ្យតែពេលចូលសិល្បៈពួកគេស្រឡាញ់ហើយគេជាអ្នកមានយើងពេលខ្លះបើយើងអត់ស្រឡាញ់គេក៏យើងមិនអាចទទួលយកបានដែរអញ្ចឹងវាតើថាចិត្តនឹងចិត្តចាចុះបើសិនជាអ្នកមាននឹងស្រឡាញ់តារាគាត់ស្រឡាញ់ខ្លាំងហើយគាត់ហាមឃាត់ខៀវខាំងតារាទាំងអស់មិនឲ្យតារាចាមានតំណែងជាមួយគ្រួសារជាមួយអ្នកផ្ទះព្រោះថាធម្មតាគេមានជើងយើងអញ្ចឹងគេចង់គេមានលុយគេគ្រប់គ្រងយើងមិនក៏បានដែរតារាគិតមិនដែរពេលហ្នឹងគេចង់យកយើងដាច់មុខហ្មងសម្រាប់ខ្ញុំគឺខ្ញុំអត់អាចទទួលយកបានព្រោះសម្រាប់សំខាន់បំផុតគឺគ្រួសារគឺជាបេះដូងរបស់ខ្ញុំអញ្ចឹងបើសិនជាផាំផ្ដាច់ខ្ញុំអត់ឲ្យតាក់តងគ្រួសារបងប្អូនគឺអត់អាចទទួលយកបានទេអញ្ចឹងវាទៅជាគេហៅថាគុណនៀបមួយដែលយើងមិនអាចទទួលយកបានអញ្ចឹងយើងមិនអាចលះបង់ថាយកប្រពន្ធអ្នកមានដើម្បីមានឲ្យផ្ដាច់ចោលគ្រួសារផឹងឬក៏កាត់ដាច់ចេញពីសិល្បៈតែម្ដងណាយើងអាចធ្វើអញ្ចឹងបានអាចទេណាអញ្ចឹងបើសិនជាចង់បានបងតារាជាប្តីលុះថាតែបើចិត្តឲ្យទូលាយចាមានលុយហើយឲ្យគាត់ចូលសិល្បៈដែរចាឥឡូវគេថានេះជាទស្សនៈទី1ឥឡូវខ្ញុំចង់ដឹងទស្សនៈជាបន្តទៀតថាតើសិល្បៈ
bà chẳng là bấy to tại dương thưa rương cúp nhà tặng ó là bây chẳng là bấy men tên nút cái thay chua cho mũi nằm tại hàng cái đối to tới chỉ mình to tiền cha miền xuôi bong say cha sắc sáu chia tê sắc sáu ta on cha nên khi mà bị cam phiền để làm bờ rác nó bong đai mưa cam phiền để làm bờ rác hả cam phiền si trai chân score cho mũi nằm bờ rác cha hay thay nít làm khan bong say tí chẳng đăng xua tha thiên là bờ dương kê hai tha nè sắc là bạ dương môn đường chẳng là bấy lúc xa tái จ้าเรียนแหละบังมันทานแหละบังคลุนปลามันทานแหละบังเกตยูเกตมวยเต้ห้าตะจังละใบแต่บังไซกาตุสังเติมเตอร์ได้ตัวเต้มาตามอยู่บอลยมไหมนะมาเตะยมยมกระทาไออาเบียนจะหน่อยโตเจได้ทาได้ทานจังโดยตุสนาตะกอดเลิกลางมันจะหลวนโตนั่งใต้บอเจ้าสไตหมองยมเคยทามาเตะพิชราในทมให้แต่เลี้ยเจียงคือก่อนมีสมัติเพียบจะสดงจังโอ้แต่พอยังตัวสมัยเรื่องมวยนั้นก็มันบ้านเถอะไอ้เขาให้แม่เด็กแต่ก็สมัยซ้ำต้องมีแหละความท้อระบายนั่งไงระบายโดยเฉพาะจำเรียงไงบ้านเนาะนั่งไงโดยเฉพาะจำเรียงครับบัดซึ่งก็มีสมัติเพียบตัวมีแหละช่วยก็ช่วยบ้านทำมาแย่ไปได้ไม้ช่วยบ้านละโฮเทลต่อแต่ก่อนนั่งไงต่อแต่ก่อนมีสมัติเพียบจะสดงขลุ่นไอ้ตัวก่อนระบายบ้านอยู่จังมีแหละจำเรียงมีเฉินเนี่ยใดใดระบายมันก็สักไงนั่นแต่ไม่ทุนบอสในละหุ่นให้ก็ทำมันได้ไม่เรื่องอะไรเต็มใช่อ๋อจากบ้องกระทาตัวสนะได้เห็นได้แลบังจังระบายเห็นแลบังเกิดแต่ยัวแลบังหมดมันคือแลบังเหมือนความตรอเต้อัดความตรอเต้ปวดนั่งก็เวียติดได้เวียมันชราหมาเนี่ยเวียบ่มปนบ่มปนไปเนี่ยตามเปิดเตอร์บ่ตามอย่าบอลยงมันคือสมัติเพียบนั่งไงใต้บ่อนั่งไงใต้มีชราได้ก่อนระบายได้สมัติเพียบก่อนจ้าอาคุณบองไซคือบองไซสมองกันสะอาดมีสุขภาพดีของได้จ้าจังสำหรับตุสนาบองไซคือทาบองไซกระทามันแมนเห็นตัวแต่แหละบองเต้ถือกว่าระเบยนู่คือสำคัญด้วยสมรรถภาพตัวครูแต่มาลองจ้าขณะไปนี้ยึดจุดจมูกในกิจสัมผัสจมูกในดักกิจยุทธ์บรรทออเต็มด้วยตาใจจ้า